ប៉តមួយកែបនេះណាមានទាំងកន្លែងដើរលេងនិងកន្លែងស្នាក់នៅស្អាតស្អាតដែលអាចតាក់ទាញធ្វើឲ្យយើងចង់ទៅដើរលេងបានគ្រប់រដូវកាលហ្មងណាមិនថារដូវក្តៅឬរដូវវស្សាទេខែហ្នឹងធម្មជាតិចាប់ផ្ដើមត្រឡប់មកស្រស់បំប្រងពណ៌បៃតងខៀវស្រងាត់តែម្ដងស័ក្តិសមមែនទែនសម្រាប់ការមកលំហែកាយនៅថ្ងៃឈប់សម្រាកឬចុងសប្តាហ៍អញ្ចឹងអ្នកដែលមានកម្រងចង់ទៅលេងហើយអត់ដឹងថាស្នាក់នៅណានឹងទៅកន្លែងណាស្អាតស្អាតខ្លះកុំភ្លេច save វីដេអូនេះទុកណាមុននឹងទៅដល់កែបពួកយើងបានឈានចូលថតរូបនៅភ្នំដំរីដែលគេកំពុងអន់ត្រែនណាអ្នកទាំងអស់គ្នានៅនេះទេសភាពស្អាតខ្លាំងមែនទែនមើលទៅឡើងដូចផ្ទាំងគំនូរហ្មងណាថតចេញពីប្លង់ណាក៏ឃើញស្អាតដែរបើសិនជាបានទៅលេងកែបអីកុំភ្លេចឆ្លៀតចូលទៅលេងផងណាហើយនៅតាមផ្លូវចន្លោះពេលដែលពួកយើងជិះកាត់ភ្នំកំពង់ត្រាចហ្នឹងចំពេលដែលរថភ្លើងកំពុងមកហ្មងមើលទៅនឹងប្លែកភ្នែកលើកទី1ដែលពួកយើងបានឃើញ view អញ្ចឹងណានៅនេះក៏ថតរូបស្អាតអត់ចាញ់គ្នាហ្មងដែរហើយនៅចិត្តគ្នាទៀតសំខាន់លើកនេះពួកយើងបាន booking កន្លែងគេងត្រូវចិត្តហ្មងជិះប្រហែល10នាទីពីឆ្នេរកែបអីដល់ហើយកន្លែងដែលពួកយើងស្នាក់នៅហ្នឹងមានឈ្មោះថា Sunset Resort បន្ទប់ដែលយើងស្នាក់នៅយប់នេះជាប្រភេទ VIP Suite អាចស្នាក់នៅចាប់ពី8ដល់16នាក់អស់មានគ្រែពីរទាំងជាន់លើហើយនិងជាន់ក្រោមបើមកជាលក្ខណៈគ្រួសារឬគ្នាច្រើនអីដឹងតែត្រូវហ្មងកក់នេះតែមកបន្ទប់អីបាននៅជុំគ្នាហើយបើនិយាយពីការរៀបចំរបស់គេវិញមើលតែឡើងស្អាតទាន់សម័យហើយ clean ទៀតទាំងកន្លែងគេងនិងបន្ទប់ទឹកមានពន្លឺចេញចូលគ្រប់គ្រាន់សម្រាប់អ្នកដែលចូលចិត្តថតរូបថត content អីមកនេះដឹងតែត្រូវហ្មងចំណែកឯជាន់លើវិញក៏ធំទូលាយដូចគ្នាហើយមាន bathtub តខ្លួនមើលទៅនឹងលយហ្មងណាឃើញស្អាតអញ្ចឹងតិចគិតថាថ្លៃខ្លាំងអីទៅមួយយប់ត្រឹមតែ150ដុល្លារណាអ្នកទាំងអស់គ្នាមកគ្នាច្រើនអី share គ្នាទៅអស់ធូរដែរទេបើយើងប្រៀបធៀបនឹងគុណភាពហើយនិងសេវាកម្មដែលយើងទទួលបានក្រៅពីបន្ទប់ដែលពួកខ្ញុំស្នាក់នៅនេះខាង resort ក៏មានបន្ទប់ច្រើនជម្រើសទៀតដែរសម្រាប់តម្លៃអីទៅតាមប្រភេទដែលអ្នកទាំងអស់គ្នាជ្រើសរើសបើមកគ្នាពីរបីនាក់អីអាចគេងបន្ទប់ Deluxe Queen Suite នេះបានចំណែកឯបន្ទប់ Family Suite វិញអាចគេងបានគ្នាចាប់ពី6ទៅ10នាក់អីហ៎មិនមែនមានតែប៉ុណ្្នឹងទេណានៅមានបន្ទប់ផ្សេងៗជាច្រើនទៀតអ្នកទាំងអស់គ្នាអាចសាកសួរព័ត៌មានលម្អិតពីខាងគាត់បានបើសិនជាមកចំថ្ងៃធម្មតាខាងគាត់ក៏មាន promotion ថែមទៀតផងអីដែលពិសេសជាងនេះទៀតគេឲ្យយើងយកម្ហូបអាហារនិងភេសជ្ជៈចូលដោយសេរីអត់គិតថ្លៃថែមពីលើនឹងទៀតទេណាហើយគ្រប់បន្ទប់ទាំងអស់ហ្នឹងក៏រៀបចំតុកៅអីចក្រានអាំងសាច់ធ្យូងឲ្យយើងមកស្រួលហ្មងចំណែក activity នៅនេះក៏មានច្រើនដែរមានទាំង playground សម្រាប់ឲ្យក្មេងៗលេងកន្លែងលេងបុកប៊ីយ៉ាឬក៏ចង់ហែលទឹកអីនៅនេះក៏មានអាងហែលទឹកនៅចំកណ្ដាល resort ឲ្យយើងហែលលេងកម្សាន្តទៀតផងបើនិយាយពីទីធ្លាវិញមានសួនច្បារធំទូលាយពណ៌បៃតងត្រជាក់ភ្នែកមានកន្លែងថតរូបស្អាតស្អាតបរិយាកាសក៏ល្អហើយ fresh មែនតែនមកស្នាក់នៅនេះហើយមានអារម្មណ៍ថាអត់ចង់ចេញទៅណាហ្មងណាដោយសារគេមានអីឲ្យយើងធ្វើនៅក្នុងនឹងស្រាប់អញ្ចឹងបើណាគេមានកម្រងចង់មកលេងខេត្តកែបអីកុំភ្លេចញ៉ាវីដេអូនេះឲ្យមិត្តភ័ក្តិបានមើលផងហើយបបួលគ្នាដាក់មក trip ទៅមានទាំងកន្លែងស្អាតស្អាតសម្រាប់ថតរូបលេងកន្លែងស្នាក់នៅដែលមានផាសុកភាពអង្គុយញ៉ាំអីជុំគ្នាមើល Netflix បានបង្កើតអនុស្សាវរីយ៍ល្អៗជាមួយគ្នាចាំកាលទៀតតនធម្មជាតិកំពុងតែពេញស្អាតហើយបើមកស្នាក់នៅចំថ្ងៃធម្មតាខាង resort គាត់ក៏មាន promotion ឲ្យថែមទៀតផងអរគុណសម្រាប់ការមើលដល់ចប់ថ្ងៃនេះមានតែប៉ុណ្្នឹងទេជួបគ្នាវីដេអូក្រោយទៀត bye bye.